សួស្តីលោកលោកស្រីទាំងអស់គ្នា Welcome back មកកាន់វីដេអូថ្មីវីដេអូនេះនឹងធ្វើការ giveaway 600ដុល្លារពី Binance ផងដែរចាំខ្ញុំរកជាមួយមើលវីដេអូនេះដល់ចប់សូមឲ្យអ្នកនេះគឺយើងនាំងាយអំពីរបៀបនៅក្នុងការប្រប្រែងជាមួយនឹង App Binance Full to Real ដែលខ្ញុំក្នុងជាជា explore ជូនអ្នកនរគ្នានៅលើ App មួយហ្នឹងថាវាមាននិយាយខ្លះនៅដល់នេះបានដឹងថា Binance វាគឺជា App តាក់ទងជាមួយនឹង Chain ទៅលើ Cryptocurrency ដែលជា Top នៅលើពិភពលោកដែរជា App មួយដែលរ compul អញ្ចឹងណា តាក់តាម website និង app ដែលមាននៅលើទូរស័ព្ទដៃក៏ដូចជាកម្មវិធីដែលមាននៅលើកុំព្យូទ័រអញ្ចឹងឥឡូវអាចប្រើប្រាស់ app មួយនេះតាមរយៈការ trade ការ exchange ការ showing staking ឬមួយក៏ investing ទៅលើ cryptocurrency តាមរយៈការប្រើប្រាស់ទៅលើ exchange របស់ Binance បាទហើយបាទជាខ្ញុំបាននាំ Binance ទៅកានឥឡូវនេះដូចស្អាតតែ Binance រងងាយគឺវា support ចောင်း fully ជាមួយនឹងប្រតិកម្មជារបស់យើងឫស្អាតតែមានមុខងារ fee to fee ដែលវា support ជាមួយនឹង bank នៅក្នុងប្រព័ន្ធរបស់យើង ហើយវាងាយស្រួលនឹងមានការជឿទុកចិត្តដ라서តែមានអ្នកភរភះក៏ច្រើនស្ពប់ងាយច្រើនដែរអញ្ចឹងយើងអាចគួរទៅចាប់ដំជាមួយនឹងវាបើសិនជាយើងអត់មាន invest ជាមួយវាឬមកឲ្យយើងអត់មានចាប់ដំធ្វើការថា chat a change ជាមួយនឹងវាបើយើងអាចធ្វើការប្រោរប្រាសវាដើម្បីធ្វើការសិក្សាពី cryptocurrency យ៉ាងដែរព្រោះអរនេះគឺជាអវ័យដែលមនុស្សនៅក្នុងចំនួនថ្មីគួរតែព្យាយាមសិក្សាស្វែងយល់ពីវាបានច្រើនទៅលើរបបទាំងអស់នោះដែលជារូបបែបអេលិចត្រូនិក អូសុំយកអូថ្ងៃអនាគតរបស់យើង so yeah ខ្ញុំនៅលើ dynamic ដូចខ្ញុំបាន thought screen ជូនអ្នកនរនេះគឺជា binan ដែលខ្ញុំមកលើកឧទាហរណ៍នៅក្នុងមុខមួយជួនអ្នកនរនេះអញ្ចឹងនេះគឺជានៅផ្ទះខាងមុខបើសិនជាអ្នកនរនេះចូលថ្មីអ្នកនរនេះនឹងជួបជាមួយនឹងបញ្ហា binan light ដែលខ្ញុំមក recommend ឲ្យប្រើ binan light ទេវាជា simple guy សម្រាប់អ្នកនរនេះមែនទេអញ្ចឹងវាមានមុខងាយស្រួលអញ្ចឹងខ្ញុំ recommend ឲ្យយើងអាចបတ်វាបានដល់យើង swap ទៅខាងឆ្វេង កន្លែងហូបមនុស្សហ្នឹងហើយនៅកន្លែងបៃតងឡាយនេះគឺយើងបិទវាទៅអញ្ចឹងបើយើងបិទវាទៅវានឹងឆេញមកបែបនេះអូយយ៉ាអ្នកអត់បើបានឃើញស្រាប់អញ្ចឹងនៅមុខងារមកជួរខាងលើនេះអរឡាយខ្ញុំនឹងដាក់បន្ទាត់កំហុំជួនអ្នកទាំងអស់គ្នានេះយ៉ា so អ្នកទាំងអស់គ្នាអត់ចាំបាច់យើងមើលវាច្បាស់ទេព្រោះមុខងារទាំងអស់នេះវាតែអត់ជាមួយនឹងការអានការសាវវិញផ្សេងផ្សេងអញ្ចឹងខ្ញុំបបាក់នៅក្នុងការអេកស្ព្លែនទាំងអស់នេះដែលជាសមាជិកថ្មី and then on the kita, so the other i've share you on side of so, no. so, day, the clone I or more I might me video ខ្ញុំខ្ញុំធ្វើប្លាយប្លាយតែព្រោះខ្ញុំដូចជា buy completely to the earning saving stacking ឲ្យបានច្រើនណាស់មកវីដេអូមកវីដេអូចឹងណាចឹងណ៎អាចចូលតមើលវីដេអូខ្ញុំមកលើ YouTube បាន yeah សរណ៎ចឹងបើណ៎ជាសមាជិកថ្មីឬមក net តែទុបតែចាប់ដំណាំថ្មីជាមួយនឹងបាយហ្នឹងណ៎នឹងបាទចាំរៀនអីច្រើននេះអាមកជួខាងលើតែខ្ញុំបានដាក់បន្តក្ហមហ្នឹងគឺយើងអត់ចាំបាច់ត្រូវដឹងទេ yeah យើងអាចហ so ៊ -oh ានសតទៅក្រោយបាន oh, ព yeah. yeah. េលយើងចេះប្រប្រើមុខនេះសិនស្ទាត់សិនព្រោះឲ្យតែញោមចង់ឲ្យអ្នកអ្នកនរនេះដឹងគឺអ្នកនរនេះចំណុចដែលចាប់ដល់ដំបូងនៅពេលដែលយើងចាប់ដល់ជាមួយក្នុង platform ឯមួយតើត້ອງជាមួយនឹង cái env ហ្នឹងគឺយើងថៅតែចាំបាច់អឺដឹងថាទី1 app ហ្នឹងឬមកក៏ platform ហ្មងគេដាក់លុយចូលរបៀបមួយ yeah ទី2 app ហ្នឹងឬមកក៏ platform ហ្នឹងយើងដកលុយចេញមកវិញដល់របៀបមួយនេះគឺជាចំណុចសំខាន់ដែលអ្នកនរចង់ដឹងហើយអ្នកនរហ្នឹងក៏អាចទៅមើលវីដេអូខ្ញុំបានអឺ តោះយើងនឹងដាក់វីដេអូ mention នៅខាងលើប្រធានពីដែរទី1តាក់តងជាមួយនឹងមុខងារ P2P ញ៉ောឃើញពីរយ៉ាងអត់ P2P trading ជាមួយនឹង credit card កន្លែងហ្នឹងគឺជាកន្លែងដែលយើងអាចធ្វើការ top up មកឲ្យយើងធ្វើការទិញទៅលើកាក់បានញ៉ែដល់ញ៉ាំបញ្ចុះនៅននេះ មកងៀភីទ ru... <tos> <tos ៅភីគឺសម្រាប់ទិញពីមនុស្សទៅមនុស្សមកងៀអព្រកាដឥណទានឬមកអឌីបិតកាដហ្នឹងគឺសម្រាប់ទិញតាមរយៈជាមួយនឹងបាយណាមផ្ទាល់ដែលយើងប្រើកាតវិហ្ស៉ារបស់យើងតែខ្ញុំរេកមែនឲ្យប្រើភីទៅភីល្អជាងប្រើមនុស្សក្នុងមនុស្សល្អជាងពីព្រោះតែវាមានស াপ ផតជាមួយនឹងបាយនៃខ្មែរយើងចាំឧទាហរណ៍ថាខ្ញុំចុចទៅលើភីទៅភីឃើញណែនអននេះឃើញមានអ buy and sell យ៉ា buy and sell អានេះគ្រាន់តែជាច្បាប់តែគេអនុវត្តរបៀបយើងទេចឹងយើងអាចចោទទៅបានខ្ញុំសម្អាងចិត្ត អ uh, ឺ restrict ហ្នឹងគឺវាអាចតែ account ខ្ញុំអត់ verify ណាមួយ account ខ្ញុំអត់មាន SMS authentication អញ្ចឹងអ្នកលក់ខ្លះគាត់ restrict គាត់អត់លក់អីទេយេអញ្ចឹងនៅឡាននេះអាចមើលបានអឺតម្លៃនេះគឺ buy and sell ភាគច្រើនគឺគេពេញ USDT សម្រាប់សក្កមៃរបស់យើងគេពេញ BDC ឬមកពី USD យេអញ្ចឹងបើយើងចង់ទ្រាត់នៅសក្កមៃរបស់យើងយើងអាចចុចទៅលើកន្លែង filter យើងបាន ហើយយើងប្រើមើលមក payment យើងចង់បានតាមគេ ABA បន្ទាប់មកយើងអស់មកខាងក្រមកន្លែង country យើងយកទៅលើ Cambodia ព្រោះវា support ជាមួយនៅកម្ពុជាបងយើង just touch yes អញ្ចឹងនេះគឺជាអ្នកដែលគាត់លក់ USDT ហើយតម្លៃគាត់លក់គឺគាត់ដាក់លក់នៅលើហ្នឹងថា1ដុល្លារស្មើនឹងប្រហែលប្រហែលតម្លៃប្រហែលប្រហែលយេអញ្ចឹងបើយើងចង់ទិញ USDT យើងអាចចុច buy បានហើយយើងបាញ់ ABA គាត់ទៅហើយយើងរង់ចាំពេលដែលគាត់ទទួលបាននៅ ABA ហ្នឹងហើយគាត់នឹង transfer កាក់ហ្នឹងមកឲ្យយើងយេ ហាក់ដូចបានជាគេរំលឹកទៅកាន់ USDT ដសារតែ USDT វាគឺជា slab ball coin ដែលមានតម្លៃស្មើជាមុនដុល្លារហើយប្របិដំណើករបស់គ្នាពេលដែលទៅតែញកគឺគេនឹង exchange ជាមួយនឹង USDT មុនគេមុននឹងចាប់ដ ाम យកទៅ exchange កាក់ផ្សេងៗយ៉ាហើយបងប្អូនចង់លក់វិញយើងអាចលក់បាននៅកន្លែងនេះយើងយើងលក់មកយ៉ាយើងលក់ទៅវាវាអាចចូលនៅកន្លែងនោះអាឡឹងគេជាមុខងារ PHP ខ្ញុំប្រាប់អ្នកទាំងអស់គ្នាអូការប្រើប្រាស់មុខងារ PHP វាស្ลาดតែវា set យើងអាច អឺជួយដោបានដល់សរច្បាប់យ៉ាវាប្រសាជាងយើងព្រោះ credit card ដែលយើងដឹងថាយើងព្រោះជាមួយ platform អេ platform អីចឹងដល់សារតាការព្រោះដល់ PHP គេហៅថាមនុស្សទៅនឹងមនុស្សយ៉ាអ្នកលក់និងអ្នកទិញវាគឺជាការដោះដូរគ្នាដោយសរច្បាប់ហើយសំខាន់ គឺមានប្របាយណັ້ນដែលជាអញ្ញាកដាលយើងទៀតអញ្ចឹងអ្នកលក់ដាក់ក្នុង PHP របស់គណៈតេញក្នុង PHP ហ្នឹងគាត់មិនងាយអាចនឹងធ្វើការឈិតទៅលើយើងបានព្រោះគាត់បើសិនជាគាត់ឈិតយើងគាត់នឹងខាត់បងជាច្រើនតាបើអ្នកណាចង់តេញច្រើនមែនតែនខ្ញុំអរេកម៉ែនអ្នកប្រើ PHP ណាឲ្យគាត់តែរហមឺអ្នកដែលគាត់ស្គាល់គ្នាអញ្ចឹងជួបមុខផ្ទាល់ទៅវាល្អជាងអានោះបើយើងតេញដល់10000ឯយ៉ាងណាវា Match Battle យើង Frosting ច្រើនជាងនេះសំខាន់ទៅលើយើងខ្លួនឯង yeah อันនេះขอនៅไว้ជាខ្ញុំរែករបស់ມັນហ៎ហើយសម្រាប់កម្មប្រើប្រាស់ទៅលើមុខ G2P ទាំងអស់នេះអាចទៅមើលវីដេអូខ្ញុំដែលខ្ញុំបានដាក់រីលនៅខាងលើនោះបានខ្ញុំអត់បានបង្ហាញនៅនរនេះច្រើនទេព្រោះអាននេះគ្រាន់តែខ្ញុំមកណាំអ្នកទាំងអស់គ្នាពីមកតំណាក់មកតំណាក់អញ្ចឹងបន្ទាប់ពីអាពីរលើនោះហើយអ្នកនរនឹងឃើញនៅក្នុងប្រធានកំហុសខ្ញុំបានធុញទៅទៀតទាំងឡាយ BNB BTC ETH ក្រប3ហ្នឹងគឺបៃហ្នឹងក៏ដាក់នៅខាងលើគេដើម្បីបង្ហាញឲ្យដឹងថាវាជាកាក់ដែលធំជាងគេណា ស្ងតតតជាមួយនឹងអាបៃណាត់នេះគឺគាត់ប្រម៉ូតខ្លួនគាត់ដែរយេព្រោះជាកាក់គាត់ចង់ប្រម៉ូតជាជាកាក់បៃណាត់អា BNB ហ្នឹងហើយបន្ទាប់មកគឺ BSC ជាមួយនឹង Ethereum ហ្នឹងគឺជាកាក់ដែលធំជាងគេនៅក្នុងចំណោមកាក់ផ្សេងៗអញ្ចឹងគេដាក់នៅខាងលើហ្នឹងបន្ទាប់មកអស់មកក្រោមទៀតแน่นอนនឹងឃើញពាក្យ Hot Gainer Loser 24 Vol យេអញ្ចឹងតតតជាមួយ Hot នេះអមួយជួរដែលនៅក្នុងប្រឡោះ Hot នេះគឺសឹកដែលជាកាក់ដែលកំពុងតែ Trading អ Trading Trading នៅលឺ បៃណាន់បានជាកដាក់កំប៉ុងតាមានគេត្រួតអឺច្រើនបំផុតនៅក្នុងបៃណាន់ហើយវាកំពុងតែកដាក់កដៅវាកំពុងតែស្ថិតនៅក្នុងลําดับលើគេអញ្ចឹងគេដាក់នៅកន្លែងហອດនៅក្នុងចំណុច Generator នេះគឺជាកដាក់ដែលកំពុងតែមានការប្រែប្រួលតម្លៃឡើងទៅខាងលើច្រើនបំផុតនៅក្នុងរយៈពេល24ម៉ោងចុះណាយាអានោះគឺ Generator loss គឺជាកាក់ដែលធ្លាក់លំឡៃជ្រន់ហ្នឹងគេបំផុតក្នុងរយៈពេល24ម៉ោងហើយសម្រាប់24วอลនេះគឺរយៈពេល24ម៉ោងម៉ែខិតរបស់កាក់ហ្នឹងនឹងមានការត្រួតចំនួនប្រមាណអីប្រមាណយោចមានប៉ូលីមប្រមាណអីចឹងអាហ្នឹងគឺកន្លែង24วอลហ្នឹងឯងឃើញយោមាន CRT មាន BC យោ CRT បច្ចុប្បន្នតម្លៃវាឡើងតាំងពី13សេនរហូតដល់3ដុល្លារជាងបងប្អូននេះ ខ្ញុំលក់1ម៉ែរៀលជាងលក់1ម៉ែរៀលជាងវាឡើងដល់2រៀល3រៀលប៉ុន្តែវាហ្វាស់ឥឡូវ3រៀលជាងដែលស្វាយចំនួន volume គេជော့គឺជ្រុលមែនតែនឥឡូវហ្នឹងចង់អូខេនេះគឺជាផ្ទាំងនៅខាងមុខវាដែលអ្នកដែលធ្វើការស្វាយញយលបានហើយខ្ញុំនឹង swap ទៅកន្លែង market នេះគឺជាកន្លែង market កន្លែង market នេះគឺជាកន្លែងដែលអាចឲ្យយើងធ្វើការមើលទៅលើកាក់ផ្សេងៗនិង search ទៅលើតម្លាយរបស់កាក់ផ្សេងផ្សេងហើយធ្វើការឲ្យឆេញទៅលើកាក់ផ្សេងផ្សេងបាន ជាធម្មតាខ្ញុំនឹងដាក់វាចូលទៅក្នុង favorite បើសិនជាកាក់ណាស់ដែលខ្ញុំពេញចិត្តឧទាហរណ៍ថាឥឡូវខ្ញុំចង់មើលទៅលើ BGC ចង់ខ្ញុំចុចលើខាងសញ្ញាកាយខាងលើដើម្បីយកជា favorite ដល់បន្ទាប់មកយើងចូលដល់ favorite ចាក់មួយហ្នឹងគឺវានឹង load នៅខាង favorite នេះនេះខ្ញុំមើល spot មើល futures នេះខាង spot ឥឡូវខ្ញុំភាគច្រើនខ្ញុំ favorite តយ USDT តែនៅអត់បាក់ឃើញស្រាប់ចឹងពេលយើងចូលដល់ខាង spot ហ្នឹងគឺវាមាន BUSDT BUSD USDT BNB BC ហើយនឹង ALCS ទាំងអស់នោះគឺវាជាឆេងរបស់វាឧទាហរណ៍ថាឥឡូវខ្ញុំចង់ឆេងកាក់នោះជាមួយ USDT ខ្ញុំយក USDT មកចង់កាក់ទាំងអស់វានឹងឲ្យឆេងជាមួយនឹង USDT ដែលវានឹងភាពទិតតម្លៃរបស់វាជាមួយនឹង USDT ហើយប៉ះសិនគឺយើងចង់ដោះមួយ BNB យើងយក BNB អាហ្នឹងបើយើងចង់យក BNB នេះមក Tính អញ្ចឹងណាយេតែពីច្រើន you just learn អ្នកថ្មី USDT គឺជាល្អអំផុតហើយយើងនឹងអាចរៀនទៅឆេងទៅកាក់ស្រីស្រីមិនល្អ អាប់េឆានគូគេឆៃនមយយូអេសឌីតេចង់ញ៉ាំមើលទៅលើអាហ្នឹងខ្ញុំចង់ត្រួតជាមួយនឹង BC ឬមកខ្ញុំចង់តាមបានជាមួយនឹង GMT ខ្ញុំដាក់វាអស់សញ្ញាផ្កាយតិចមកលើក្រូចមកខ្ញុំអត់ប្រហែលខ្ញុំចេកទៅលើ market ចូលកន្លែង favorite គឺឃើញសន្តិកៈដែលខ្ញុំចង់តាមបានទាំងអស់ខ្ញុំចង់តាមបានប្រហែល4កាក់5កាក់10កាក់20កាក់ខ្ញុំដាក់ចូលទៅក្នុង favorite នេះទាំងអស់នេះគឺជាអ្វីដែលខ្ញុំចង់តាមបាននៅលើ market របស់យើងហើយអានេះគឺជាកន្លែង market ដែលយើងចង់មើលយើងចង់បាយយើងចង់ sell យើងមើលពី prelim របស់វាយើងមើលពី trading data របស់វាក៏ដូចជា chart របស់វានិង info របស់វាផ្សេងៗដែលមាននៅក្នុងបៃនោះយេហើយម្នាក់អត់ចង់ដឹងច្បាស់ពីប្រព័ន្ធកាក់ហ្នឹងណែនអាចទៅមើលនៅលើ high market cap ដែលខ្ញុំនឹងប្រាប់ដល់ពីរបៀបនៅក្នុងការមើលផ្សេងទៀតចឹងណាអញ្ចឹងនៅកន្លែងនេះឧទាហរណ៍យើងអាចប្រព្រឹត្តជាមួយមុខងារ alert វាបាននេះណែនក្នុងក្រុមគឺឃើញមុខងារ alert នេះ alert នោះគឺជាកន្លែងដែលយើងទុក alert price ឲ្យវា អាញា notification នៅលើយានម ình thả pixel ក្នុង slot កក្នុងឡើងឬមករបស់វាមានការផ្លាស់បដូរច្រើនអញ្ចឹងណានេះដូចយើងបានឆ្លឡាត់ចឹងទៅឥឡូវខ្ញុំចង់ឲ្យកក្នុងតម្លៃវាឡើងដល់ប៉ុណ្ណាឲ្យវាឲ្យវា alert មកខ្ញុំខ្ញុំដាក់ទៅឧទាហរណ៍ថាឥឡូវខ្ញុំចង់បានវាពេល Bitcoin ឡើងដល់50,000ភ្លាមឲ្យ Bitcoin alert មកខ្ញុំខ្ញុំជិះ alert ចង់មកយអាចចង់ពេលដាក់ Bitcoin ឲ្យឡើងដល់50,000ភ្លាមវានឹង alert ឲ្យខ្ញុំឯងអានោះគឺជាមុខងារ alert បន្ទាប់មកអត់ចាញ់មកវិញអានោះឃើញកន្លែងឆ្លាត់ ឆ្លាតនេះគឺជាកលលៃដែលយើងអាចទិញយើងអាចឆេងយើងអីបានតែវានៅខាងលើនែអស់ឃើញ convert ឃើញ spot ម៉ាឈីននេះហើយកលលៃ convert នោះគឺយើងកលលៃ convert កាក់ពីកាក់មួយទៅកាក់មួយយើងមានកាក់អីឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំមាន BNB ខ្ញុំចង់ឆេងវាទៅ BSC យះចឹងខ្ញុំមាន BNB ហ្នឹងវិញនឹងឆ្កវិញនឹង convert ឲ្យយើងទៅ BSC ប៉ុណ្ណឹងហ្នឹងឯងតម្លៃវាគឺប៉ុណ្ណឹងយះ ហើយកន្លែង spot ហ្នឹងគឺជាកន្លែងពេញដែលខ្ញុំអពមថាឥឡូវខ្ញុំមាន USDT ខ្ញុំចង់ពេញទៅលើកាក់ឥឡូវខ្ញុំចង់ពេញ50ចាំវានឹងពេញដែលមាន limit តម្លៃនៅក្នុងប៉ុននេះអជាមួយនឹង50ដុល្លារបើខ្ញុំ49.99ហ្នឹងបើមិនជាតម្លៃវាបានប៉ុណ្ណឹងវាធ្លាក់មកសោះប៉ុណ្ណឹងវានឹងពេញខ្ញុំអាហ្នឹងគឺជាការពេញទៅលើការ limit អការពេញតាម limit ផ្សេងការពេញដាក់ទៅលើ market គឺជាការពេញដែលដំណឲ្យវាត្រូវនឹងតម្លៃដែលវាកំពុងតែ market លូតឡើងចុះហ្នឹងគឺពេញប៉ុណ្ណឹងយកហ្មងយ៉ាមួយទៀត អ uh, ឺ stop limit stop limit នេះគឺជាតេញដែលយើងអាចធ្វើការដាក់តម្លៃនៅក្នុងច្រឡោះបានឧទាហរណ៍ឥឡូវខ្ញុំចង់ទិញច្រឡោះពីអឺចាក់របស់វា40000ជាងណា41000 16អញ្ចឹងណា1659អឺ .98 អញ្ចឹងណានេះចង់ខ្ញុំចង់ទិញវាឲ្យវាច្រឡោះពី40000ឡើងទៅអញ្ចឹង4អូច្រើនណា41អឺ650អញ្ចឹងទៅក៏មកវាច្រើនពេក6 អឺ៥1ចឹងទៅ9 8ចឹងទៅយាវានិយាយដល់ពេលបោះតែវាប្រាយប្រួរខុសពីចម្លៃហ្នឹងវាវានឹងអត់តែញតែយើងឯងយើងដាក់អានេះយើងដាក់វានៅក្នុងចន្លោះប៉ុណ្ណឹងហ្នឹងឯងពី Tiếp ទៅខ្ពស់អានេះនៅក្នុងចន្លោះឆ្ល ্লাই ប៉ុណ្ណឹងខ្ញុំចង់ខ្ញុំចង់ឲ្យខ្ញុំតែញ Bitcoin ប៉ុណ្ណឹងពេលដែលវាធ្លាក់មកដល់ប៉ុណ្ណឹងគឺយើងតែញរហូតចង់ពេលវាឡើងមកវាចោះផប់ពីអាហ្នឹងទៅវាតែញតែយើងឯងអាហ្នឹងគឺជាអភិជនគឺគេប្រត់ជាមួយក្នុង limit ជាងដោយសារការប្រត់ដល់ limit យើងអាចដាក់ចម្លៃវា1អំ மா ថាពេលកាក់នឹងធ្ល បីម៉ឺន៩ពាន់ណាប այ មិន9000ខ្ញុំចង់ទិញវាចង់ខ្ញុំខ្ញុំលីមីតមានមកនេះលីមីតខាងលើនេះបីម៉ឺន៩ពាន់ឲ្យខ្ញុំខ្ញុំខ្ញុំថាខ្ញុំខ្ញុំចង់ទិញវាអឺនេះខ្ញុំចង់ទិញ USD ទីខ្ញុំចង់ទិញវាអឺ100យ៉ាងលើយ៉ាទិញបានប៉ុណ្ណេះចង់ទៅចង់ពេលកាក់មិនធ្លាក់ដល់39000វានឹងទិញឯងប៉ុណ្្នឹងឯងយ៉ាអាហ្នឹងគឺព្រោះលីមីត ហើយបើសិនជាប្រマーគិតដែលខ្ញុំនិយាយទាំងតម្លៃប៉ុណ្ណាយើងទិញមកគឺវាប៉ុណ្្នឹងអឺវាកំពុងឡូតចុះឡើងឡើងចុះអញ្ចឹងវាប៉ុណ្្នឹងតើតាំងជាមួយនឹង machine machine នេះខ្ញុំមក recommend ឲ្យអ្នកនរអននេះលេងជាមួយវាបើសិនញ៉ាំអ្នកនរអននេះជាសមាជិកថ្មីដែលអាចតាម machine អឺគឺជាកន្លែងមើលដែលយើងខ្័យលុយទៅលើបៃណាត់ដើម្បីយកវាមក invest យកវាមកត្រត់ជាមួយនឹងកាក់ចង់អ្នកនរអននេះអត់ចាំមកត្រូវដឹងវាខ្លိုင်းនឹងច្រើនវាអាចតែហើយដោយសារខ្ញុំអត់តន់ចង់ណែនាំអ្នកនរអននេះផងដែរដោយសារតែខ្ញុំ អោសំដើម្បីចាប់ដំ content នឹងថ្មីថ្មីដែលស្វាយខ្ញុំជឿថ sure ាអ្នកដែលមកចាប់ដំជាមួយនឹងខ្ញុំសិតថ្មីថ្មីច្រើនអញ្ចឹងអ្វីដែលខ្ញុំអត់ចង់ណែនាំអ្នកអស់គឺ machine មួយមួយជិតគឺ shooter មួយសិតតាជាកន្លែងដែរ high res high high return high res អញ្ចឹងខ្ញុំអត់ខ្ញុំអត់ចង់ឲ្យណែនាំអ្នកហ្នឹងអស់របស់ហ្នឹងហីខ្ញុំចង់ឲ្យអ្នកទៅតាមមួយ step មួយ step ជាមួយនឹងខ្ញុំដែលយើង អត់សកសាពវីយើងស្វែងយល់វាដើម្បីជាចំណេះដឹងមិនមែនជាការវិនិច្ឆ័យនៅក្នុងគោលម្ណងណាមួយឡើយឬមកក៏មិនចង់ឲ្យអ្នកអ្នកអត់សខាត់បងច្រើនជាមួយនឹងវាឡើយហើយស្បៃមកងៀម៉ាឈិនមួយមកងៀភូទ័រមួយខ្ញុំស្គីបសិនថ្ងៃក្រោយហើយបើសិននិយាយបងប្អូនយើងក៏ចង់ស្វែងយល់វាហ្នឹងមែនតើគាត់ត្រម្នាញ់បានទេ YouTube អ្នកអាចចាំមើលបានយេគ្រាន់តែអា២ហ្នឹងយើងជាអ្នកថ្មីដៃថ្មីយកគ្រប់ណាលោកល ọt វាច្រើនណាស់និយាយថាម៉ាឈិនគឺនិយាយកន្លែងគេខ្ចីលុយសម្រាប់យើងមក ட் ឯងចឹង អាយ <xas> ជាម yeah, so, ាប់ឈូឆគឺជាកន្លែងដែលយើងលេងដូចយើងលេងដល់ដល់លេងប្រភេទ stop ហ៎យែដល់សាមសូជ្រុយមើលវាឡើងចុះឡើងចុះហ្នឹងឲ្យដាក់គុណទៅយែសบายបានច្រន់ច្រន់ញន់ច្រន់พลิกលូនបាត់ទូសាប់មកផ្លែតមកវិញប៊ុំសូតែនៅตอนចောင်းណែនរអាននេះរឿង shootout មួយរឿង trade មួយអររឿង sorry រឿង machine នៅក្នុង trade ហ្នឹង ចង់អអ្វីញ៉ោគាត់ត្រូវដឹងគឺដឹងតែមុខនេះតើប៉ុណ្ណាដែលខ្ញុំប្រៀបមិនអត់ពីរបៀបនៅក្នុងការទិញរបៀបក្នុងការលក់ចឹងទៅហើយខ្ញុំប្រៀបណាស់អត់ឧទាហរណ៍ដល់កាក់ពាកចរនបើយើងគួរតជាទិញមាននៅក្នុងតម្លៃទៀតយើងគួរជា m សិក្សាវាចឹងនៅពេលដែលវាបានតម្លៃខ្ពស់យើងអាចលក់ទៅបានថ្លៃខ្ញុំមកទីហរមួយឆែឥឡូវមានកាក់មួយដែលវាមួយមួយមកគ្រាប់1ដុល្លារចឹងយើងយក10ដុល្លារទៅ invest ទៅលើវាបាត់ហើយយើងអាចទិញបាន10កាក់ត្រូវអត់នេះ ចង right. <laughs> ah ់ពេលយើងទិញ10កាក់នៅពេលកាក់នោះវាមានតម្លៃ1ក្រប2ដុល្លារអ្នកអគុណមើលគាត់នឹង10មើលវាមិនលក់ទៅវិញបាន20ដុល្លារអានោះគឺជារវិបនៅក្នុងការទិញលក់កាក់គឺប៉ុណ្ណឹងឯងຫມែតែប៉ុណ្្នឹងឯងអឺយើងត្រូវចេះពីមុខងៀតតតជាមួយនឹងស្តេច1សៀវវិញទៀតអូទីហោថាឡើយកាក់នឹងកំប៉ុងទៅធ្លាក់អញ្ចឹង យើងធ្វើមួយដើម្បីឲ្យកាក់នឹងវាវាវាបានឡើងទៅទៀតវាបានពីរយខ្ពស់យើងអាចយកទៅសៀវវិញយើងមកស្ដេកគីង man ដែរខ្ញុំបានដាក់វីដេអូរីលនេះខាងលើនោះដែរខ្ញុំបានបញ្ចុះនេះអស់ច្រើននេះអញ្ចឹងអ្នកចាំមើលវីដេអូនៅបឋាននៅលើនោះបានព្រោះអ្នងគឺវាតាក់តងជាមួយវ៉លឡេតរបស់យើងយ៉ា SOAP យើងម្លងទៅដល់វ៉លឡេតម្ដងវ៉លឡេតនេះខ្ញុំនឹងណែនាំអ្នកអស់តាក់តងជាមួយនឹងការប្របប្រែទៅលើវ៉លឡេត OVERVIEW OVERVIEW គឺជាកន្លែងដែលនឹង TOTAL wallet យើងទាំងអស់មុខបច្ចុះគ្នាថាបើមានតម្លៃប្រមាណកិតជាលុយឬកិតជា BTC ហ្នឹងហើយវាស្មើនឹងតម្លៃប្រមាណវានឹងថោថាយើងថាមើលថាយើងមានប្រមាណមានប្រមាណនៅក្នុង OUO ហ្នឹង spot wallet spot wallet គឺគេប្រើសម្រាប់ធ្វើការប្រាស្រ័យដោយអយ exchange ជាមួយនឹង market ជាមួយនឹង trade ដែលយើងអាចធ្វើការ exchange មកវិញទៅវិញទៅមកបានអញ្ចឹងបើយើងចង់ transfer វាយើងអាចចាត់ចែងធ្វើបានទៅក្នុងផ្សេងផ្សេង funding funding viên នឹងចូលมาនៅពេលដែលយើងទៅទិញកាក់ P2P ឬមកเอ่อ liquidate វាជាមួយនឹងមុខងារ credit card ឬមកតាមរយៈ pay give card និយាយទៅកន្លែងហ្នឹងគឺជាកន្លែង funding ដែលយើងប្រើវាសម្រាប់ចាញ់ចូលឧទាហរណ៍ថាឥឡូវយើងមាននៅក្នុង spot យើងចង់យក USDT នឹងលក់ចឹងយើងត្រូវ transfer វាទៅ funding ហ្នឹងសិនបាទយើងអាចយកឲ្យហ្នឹងទៅលក់ក្នុង P2P បាទយះហើយអា margin នេះដូចខ្ញុំប្រាប់អ្នកអរនេះគឺជាកន្លែងដែលយើងអាចដាក់លុយចូលទៅយើងអាចໃຊ້លុយឬមកយើងអាចໃຊ້កាក់ ពីបាយណាន់មកបាននៅក្នុងមុខងារមួយហ្នឹងព្យូទ័រហ្នឹងគឺដូចគ្នាព្យូទ័រហ្នឹងគឺសម្រាប់លេងអឺនេះនេះអនកំពွန်លេងអីចាំបើចង់លេងខ្ញុំដាក់ referral code ពីខ្ញុំទៅព្រោះខ្ញុំមានករណីរបស់ខ្ញុំមួយទៀតនេះខ្ញុំណែនាំអ្នកទាំងអស់នេះប៉ុន្តែកំពွန်អានេះខ្ញុំអត់ទាន់ណែនាំហ្មងអត់ព្រោះវាថ្មីនេះសម្រាប់អ្នកដៃថ្មីគឺមិនគួរប៉ះកលាញអននេះគឺជាកលាញដែលល្អបំផុតដែលយើងត្រូវតែស្វែងយល់សម្រាប់អ្នកដែល staking មកក៏អ្នកដែល sell វិញយកកាក់ដាក់កាក់យកកា ហើយនឹងដាក់ staking អីចឹងទៅវានឹងវានឹងលូតចូលកឡាញអននេះនឹងអស់នឹងអ្នកដែលគាត់លេង long term វាច្រើនគឺយាយអត់ដឹងធ្វើឲ្យយើងយើងស ਾਲ លុយមួយខែស ਾਲ 10រៀល20រៀល100 200ជន់ចាយយើងយកលុយចិញ្ចឹមកស៊ីអបប្រយោជន៍សោះវាយើងយកលុយមកទិញកាក់យើងដាក់វាអននឹងចោលដើម្បីយកកាទៅថ្ងៃអនាគតឧទាហរណ៍ Bitcoin ថ្ងៃហ្នឹង40,000ទៅថ្ងៃអនាគត Bitcoin 100,000 200,000ឬមុខកាក់ផ្សេងៗទៀតដែលយើងមើលទៅបច្ចេកវារឡអវាអាចឈរជើងបានយូរយ៉ាយើងត្រូវចេះសកសាវា ថាបច្ចេកមានវាធ្វើគេខ្លះឬកាក់ហ្នឹងហ្គេមអីទៅមុខអត់យ៉ាឬមួយក៏កាក់ហ្នឹងគេយកទៅធ្វើបច្ចេកអីគេធ្វើ AIM ធ្វើអីមិនម៉ាច់អីមិនម៉ាច់វាមានច្បាស់របៀបអញ្ចឹងយើងអាចស្វែងយល់របៀបបានជាពិសេសកាក់ដែលកំពុងតែថោកៗគឺជាកន្លែងដែលយើងគួរចាប់រំខាន់នេះមើលតែតកាក់ហ្នឹងវាជាមីមកាក់កាក់សម្រាប់លេងសੌលឬមួយក៏កាក់ហ្នឹងវាជាកាក់ដែលយើងគួរតៃអនវ៉ាស់ទៅមុខបានទីដល់យើងត្រូវចេះសូយយប់គេសូយអីអញ្ចឹងណាអញ្ចឹងវាល្អសម្រាប់យើងដែរសម្រាប់ទិញកាក់ល្ទុចកាក់ តែដល់ពេលវាទូបច្ចេកធំ3ឆ្នាំទៅ4ឆ្នាំស្មុកទៀតអ្នកទាំងអស់នេះសម័យមិនបើមិននិយាយកាក់ហ្នឹងវាឡើងមករយតទៅ2ដុល្លារយ៉ាផ្លេចខ្លួនយើងទុកថ្ងៃក្រោយយើងហត់ណាក៏យើងអាចឲ្យទុកឲ្យកូនយើងប្រពន្ធយើងថ្ងៃក្រោយសម្រាប់គាត់ព្រោះយកហ្នឹងទៅប្រើប្រាស់ផ្លូវការអញ្ចឹងណាវាល្អដែរតែស្វាយបងខ្ញុំចង់ណាស្វាយយល់ពីចាក់តជាមួយភាពតូរ៉ាន់ស៊ីហ្នឹងយ៉ា anyway អត់មានអីច្រើនទេតអាចតជាមួយនឹង Binance ហ្នឹងខ្ញុំក៏ប្រាប់អ្នកអំពីមុខនេះផ្សេងវិច្ចិកដែលមាននៅលើហ្នឹងឲ្យយើងចេះមើល វាថាវាឡើងចោះរបៀបណាស់អីរបៀបណាស់របៀបប្រើប្រាស់អ្នកដែលកត់ថ្មីថ្មីជា tutorial chip only វាមានអីច្រើនទេហើយញាណនរនេះចង់ស្វែងយល់បន្ថែមអាចទៅមើលវីដេអូខ្ញុំតាមខ្ញុំបានដាក់រីលឈ្មោះ description និង caption នៅខាងលើរបស់បាន anyway អរគុណនរសម្រាប់ការទស្សនាវីដេអូមិននេះហើយភ្លេចប្រាប់មែននរនេះសពពេលនេះខ្ញុំកំពុងតែមាន event ឈ្មោះនំបៃតងផងដែរនៅក្នុងនាមខ្ញុំខ្លាចនិយាយ KL បៃតងកម្មវិធីដំងដែលខ្ញុំបានធ្វើនោះគឺ giveaway 600ដុល្លារដែរបៃតង បានតម្លាក់ប៉ាជិកឲ្យខ្ញុំសម្រាប់យកបន្តធ្វើការ giveaway អញ្ចឹងអ្នកដែលគាត់រកាស្ទ័រតាមរយៈ link ខ្ញុំនៅខាងលើនេះអ្នកអាចគ្រាន់តែរកាស្ទ័រហើយអ្នកនរនេះ verify ករណីអ្នកនរនេះមិនបាច់ចាំ thread ក៏បានបាច់ចាំអីក៏បានបើតាពីយើងចង់ thread ក៏យើង thread ទៅបើអត់ក៏អត់ទៅសំខាន់ verify ករណីឲ្យលហូតដល់ថ្ងៃទី30យេថ្ងៃទី30មកមុខនោះខ្ញុំនឹង random យកតែ30អ្នកទេអ្នកដែលបានរកាស្ទ័រក្នុង link របស់ខ្ញុំនៅក្នុង30អ្នកនោះខ្ញុំនឹង random ម្នាក់20ដុល្លារ yeah ម្នាក់20ដុល្លារចាំបើងអ្នកនរនេះអត់ចង់ trade លុយណៃទៀតចង់ top up ចង់អីទេចាំយក20ពីខ្ញុំហ្នឹងទៅ trade ទៅធ្វើការអន្សមឬមកធ្វើការទិញកាក់ទុកក៏បាន20ដុល្លារពីខ្ញុំអាចជួយអ្នកនរនេះបានមើលមិនឃើញទៀតអាចនឹងអស់ក៏បានអាចនឹងឡើងក៏បានមិនដឹងដឹងដែរតែតើការលើទៅលើ crypto ទោះបីជា crypto ធ្លាក់ក៏យើងនៅសល់កាក់ដែរយកអត់អស់លុយទេលុយលុយអស់បាត់មិន ដាក់កាក់យើងនៅដល់ដែរចាំថ្ងៃក្រោយវិញយើងឡើងឡានចាំយើងលុបឲ្យវិញក៏បានយេញឹមតាមថៃដែរ20វិញខ្ញុំអាចការបាយវិស្ណាននេះដល់អស់នេះរថាបានហើយហើយនៅអស់ខ្លួនដល់សម្រាប់ការតាមបានបាយបាយជួបគ្នានៅវីដេអូក្រោយទៀត